លោកស្រីត្រីតនាបានចូលរួមរំលែកមរណតុកនៅថវិកាចំនួន500ដុល្លារចំពោះនាយធុងដែលបានចែកឋានទៅកាន់បរលោកមហាជនអ្នកប្រាស្រ័យបណ្ដាញសង្គមទាំងក្នុងនិងក្រៅសិល្បៈពិតជាមានក្តីរន្ធត់ចិត្តជាខ្លាំងនិងបានចូលរួមរំលែកមរណតុកបន្ទាប់ពីបានទទួលដំណឹងមរណភាពរបស់តារាកំប្លែងមាសធំគីឡូយ៉ាក់គឺនាយធុងនៅមន្ទីរពេទ្យលោកសង់បើយោងតាមការលើកឡើងពីសំណាក់ប្អូនស្រីរបស់តារាកំប្លែងនាយធុងបានប្រាប់ឲ្យដឹងថានាយធុងបានដួលនៅក្នុងបន្ទប់ទឹកប្រមាណជា7-10ម៉ោងទើបអាចយកគាត់ចេញបានដែលធ្វើឲ្យគាត់អស់កម្លាំងពិបាកនៅក្នុងការដកដង្ហើមមហាជនជាច្រើនបានបង្ហាញការភ្ញាក់ផ្អើលក្រោយពីដឹងថានាយធុងបានចាកចេញទៅយ៉ាងលឿនបែបនេះព្រោះថាជារឿយៗគេតែងតែឃើញតារាកំប្លែងគីឡូយក្សរូបនេះរួមនឹងមិត្តភ័ក្តិគីឡូធ្ងន់ធ្ងន់ដូចគ្នាតែងតែបង្ហាញនៅសកម្មភាពកំប្លុកកំប្លែងនៅតាមបណ្ដាញសង្គមជាហូរហែវីដេអូកំប្លែងរបស់នាយធុងទទួលបានការចាប់អារម្មណ៍ខ្លាំងរហូតដល់អ្នកធ្វើ vlog នៅក្រៅប្រទេសមួយចំនួនបានយកទៅធ្វើ reaction ថែមទៀតផងប៉ុន្តែគួរឲ្យសោកស្ដាយពេលនេះតារាកំប្លែងគីឡូយក្សរូបនេះបានលាចាកលោកទាំងវ័យក្មេងដោយបានបន្សល់នៅត្រឹមការស្រណោះអាឡោះអាឡៃនិងសោកស្ដាយពីសំណាក់បងប្អូនអ្នកគាំទ្រនិងសាច់ញាតិតែប៉ុណ្ណោះបើយោងតាមការរៀបរាប់របស់ប្អូនស្រីនាយធុងបានដឹងថានាយធុងមានបញ្ហាដួលនៅបន្ទប់ទឹកហើយបានជាប់នៅទីនោះអស់រយៈពេលរាប់ម៉ោងទើបបានហៅអ្នកជិតខាងឲ្យមកជួយលើកហើយទម្រាំលើកចេញពីបន្ទប់ទឹកបានប្រមាណជា7-10ម៉ោងជាហេតុធ្វើឲ្យនាយមានការអស់កម្លាំងនិងថប់ដង្ហើមជាខ្លាំងក្រុមគ្រួសារបានយកនាយធុងមកព្យាបាលនៅមន្ទីរពេទ្យលោកសង់កាលពីថ្ងៃទី27ខែមេសាឆ្នាំ2024កន្លងទៅប៉ុន្តែដោយសារមានជំងឺសួតធ្ងន់ធ្ងរទើបតារាកំប្លែងគីឡូធ្ងន់រូបនេះបានទទួលមរណភាពនៅព្រឹកថ្ងៃទី1ខែមេសាឆ្នាំ2024នេះការបាត់បង់តារាកំប្លែងនាយធុងបានធ្វើឲ្យមហាជននិងអ្នកលេខបណ្ដាញសង្គមជាច្រើនបានសម្ដែងនៅការសោកស្ដាយនិងចូលរួមរំលែកទុក្ខគ្រប់គ្នាចំពោះក្រុមគ្រួសារនៃសពក្នុងនោះដែរគេក៏បានឃើញលោកស្រីត្រីតនាក៏បានបង្ហោះសាររំលែកទុក្ខព្រមទាំងចូលរួមជាថវិកាមួយចំនួនដោយលោកស្រីបានសរសេរលើបណ្ដាញសង្គមថាសូមចូលរួមរំលែកទុក្ខ500ដុល្លារចំពោះនាយធុងដែលបានលាទៅគ្មានថ្ងៃត្រឡប់ទាំងវ័យក្មេងឃើញគាត់តាមវីដេអូមានតែផ្ដល់ភាពរីករាយនិងស្នាមញញឹមមិនដែលប៉ះពាល់អ្នកដទៃម្យ៉ាងទៀតគាត់ក៏ចូលរួមសកម្មភាពមនុស្សធម៌ច្រើនដែរមនុស្សល្អល្អពេលលាចាកទៅមានតែធ្វើឲ្យមនុស្សគ្រប់គ្នាសោកស្ដាយចូលរួមរំលែកទុក្ខផងសូមបានទៅកាន់ទីសុគតិភពអ្នកស្រីត្រីតនាក៏បានបន្ថែមទៀតថានាយធុងអាយុទៅ31ឆ្នាំប៉ុណ្ណោះប៉ុន្តែមិនអាចទប់ទល់នឹងស្ថានភាពសុខភាពបានថវិកា500ដុល្លាររំលែកទុក្ខនាយធុងក្រុមការងារខ្ញុំបានយកទៅជុលបុណ្យជាមួយម្ដាយបង្កើតគាត់នាលងិចមិញនេះម្ដាយនាយធុងប្រាប់ថាគាត់មានជំងឺសួតហើយមុនពេលចូលសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យកូនគាត់បានដួលក្នុងបន្ទប់ទឹកជាប់រាប់ម៉ោងទើបអាចជួយនាំទៅពេទ្យបានដោយសារធ្ងន់ពេកលើកមិនរួចត្រូវប្រើកៅឡាក់ជំនួយពិតជាសង្វេគណាស់សូមវិញ្ញាណខន្ធបានទៅកាន់សុគតិភពសូមបញ្ជាក់ថាសពរបស់នាយធុងត្រូវបានក្រុមគ្រួសារយកទៅតម្កល់នៅវត្តសន្សំកុសលដើម្បីរៀបចំពិធីធ្វើបុណ្យទៅតាមប្រពៃណីព្រះពុទ្ធសាសនា